បាទបងប្អូននឹងក្រុមការងារគាត់បានរៀបចំស្តុកចេញទៅខេត្តអឺរៀបចំហ្នឹងហ្នឹងអូនស្តុកប៉ុន្មាន100អូន 300ឈុតជាង 300ឈុតជាងទៅខេត្តបាទអញ្ចឹងបងប្អូនឥឡូវដោយសារតែមានការគ្រប់គ្រងច្រើនពីអតិថិជននៅតាមបណ្ដាខេត្តណាដោយសារតែគុណភាពនិងប្រសិទ្ធភាពនៃការប្រើប្រាស់ផលិតផលអង្គារបោះផលិតផលឯកទេសក្នុងការជួយព្យាបាលទៅដល់បញ្ហារដងបាតប្រពៃវៀនអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋរបស់យើងនៅពេលណាដែលគាត់បានប្រើប្រាស់ជាពិសេសពេលដែលគាត់មានបញ្ហាកាពះវៀនហើយនឹងបញ្ហារដងបាតមិនថាយូរឆ្នាំយូរខែទេពេលដែលគាត់ប្រើ បាទគាត់ប្រើអ្នកខ្លះប្រើត្រឹមតែមួយឈុតអ្នកខ្លះប្រើតែ10ថ្ងៃដល់20ថ្ងៃគាត់នឹងទទួលបានភាពធូរសះស្បើយបដាបដាតែម្ដងហើយយើងមានការ feedback ពីអតិថិជនច្រើនដែលគាត់បានប្រើប្រាស់ហើយគាត់គាត់ថាលោកគ្រូខ្ញុំបានប្រើប្រាស់មុននឹងខ្ញុំប្រើប្រាស់ខ្ញុំមានបញ្ហាដូចបត់ជើងមកមានឈាមមានអីចឹងទៅអញ្ចឹងគាត់ប្រើរយៈពេលតែមួយសប្តាហ៍គាត់បាត់ឈាមតែម្ដងហើយចំពោះឬដូងបាក់ក្នុងឬដូងបាក់ខាងក្រៅអ្នកខ្លះគាត់ប្រើរយៈពេលមួយសប្តាហ៍ទៅពីរសប្តាហ៍គាត់ថាចាប់ផ្ដើមរួញលោកគ្រូហើយគាត់ថាគាត់កាត់4 10ឆ្នាំហើយហើយគាត់ដល់ពេលគាត់បានប្រើប្រាស់ជាមួយនឹងផលិតផលអង្គារបោះរបស់យើងនេះគាត់ចាប់ផ្ដើមធូរសះស្បើយអញ្ចឹងគាត់ថាសប្បាយចិត្តខ្លាំងណាស់អញ្ចឹងបងប្អូនអញ្ចឹងឥឡូវយើងចាប់ផ្ដើមរៀបចេញផលិតផលរបស់យើងចេញទៅខេត្តហើយបាទអរគុណណា។